ហើយជិះឡានរបៀបណាហ្នឹងសួរមិនចេះមើលទេអី លើកឲ្យខ្ញុំ free ណាក៏ខ្ញុំមិនយកដែរ កុំឲ្យជួបទៀតឲ្យសោះណាប្រុសអីខ្មិនអញ្ចឹងនោះយកមកបាយគិតតែអញ្ចឹងនិយាយគ្មានចេះគិតសោះរឿងក្រមុំឆ្មាប៉ះកំឡោះខ្មៅណែហើយជិះឡានរបៀបណាហ្នឹងមិនមិនចេះមើលលើមើលក្រោមមើលឆ្វេងមើលស្ដាំតែមែនឃើញអត់ប្រឡាក់អាវខ្ញុំអស់ហើយ ខ្ញុំគ្មានចេតនាទេហើយមានត្រូវត្រង់ណាអត់នឹងអ្នកនាង សួរមិនចេះមើលទេអីមើលខ្លួនខ្ញុំមើល30តែទឹកឡើងសាមជោកអស់ហើយថ្ងៃនេះពិតជាសយខ្លាំងណាស់មកប៉ះចំអ្នកដែលទៅនឹងរៀនបើកឡានកាន់ចង្គន់មិនត្រង់បែបនេះ ណែណែនេះខ្ញុំខំចង់មកសួរបែបបារម្ភត្រឹមត្រូវតានេះខ្ញុំដឹងថាតែខ្ញុំខុសហើយខ្ញុំក៏បានសុំទោសទៅអ្នកនាងវិញដែរមិនបានជាមកឌីខ្ញុំខ្លាំងមែនអ្នកនាង បារម្ភអីខ្ញុំមិនមែនសាច់ញាតិអ្នកទេកុំមកធ្វើខ្លួនជាបរិសុទ្ធត្រឹមត្រូវអីនោះធ្វើឲ្យគេមានបញ្ហាហើយរួចមកធ្វើខ្លួនសុំទោសគិតថារួចខ្លួនមែនបើអញ្ចឹងគេមិនបាច់ពិបាកបង្កើតមេធាវីនោះទេឥឡូវកុំនិយាយច្រើននាំតែមានបញ្ហាវែងឆ្ងាយទេគ្រាន់តែសង់លុយថ្លៃខោអាវដែលធ្វើឲ្យប្រឡាក់មកចាត់ទុកថារួចគ្នា OK អត់សរុប100000ឆាប់ឲ្យគ្នាមកកុំនៅនិយាយច្រើនទៀត ចានេះនេះនាងអីក៏មុខលុយម៉េះខោអាវប្រឡាក់តែប៉ុណ្នេះសោះមុខទីឡើង100000ដូចជាមិនសមទេដឹងអ្នកនាង មិនសមយ៉ាងម៉េចធ្វើឲ្យរបស់គេខូចត្រូវតែសងនេះសំណាងហើយដែលខ្ញុំមិនទាមទារថ្លៃសងជំនឿចិត្តទៀតនោះនៅហ៊ានមកថាខ្ញុំមុខលុយទៀតអត្តបៈមុខចាស់នេះ អីយ៉ាសំដីថ្លុំតានេះហ៊ានថាឲ្យខ្ញុំមុខចាស់ផងគេណែឡើងសង្ហាឲ្យដូចអុកប៉ាតិចថាមកលងស្រឡាញ់ប្រុសស្អាតដូចជាខ្ញុំហើយមកថាខ្ញុំនេះមុខចាស់ព្រោះតែចង់អុកកាឡាខ្ញុំនោះ អើយខ្ពើមណាស់កុំមកនិយាយតែគិតណាមិននឹកផង ខ្ពើមតែមកទេដឹងនេះ មិនក៏និយាយមិនចេះមើលខ្លួនសោះអញ្ចឹងលោកអុកប៉ាសង្ហាដូចស្វាព្រៃ ណែនាងចំមត់មិនថាខ្ញុំដូចស្វាព្រៃទៀតហើយនេះនាងគិតថាខ្លួនឯងស្រីស្អាតហើយមើលទៅឆើ ត្រូវហើយបើខ្ញុំជាស្រីស្អាតមែនវាយ៉ាងម៉េច លោកអើយលើកឲ្យខ្ញុំ free ណាក៏ខ្ញុំមិនយកដែរខ្លួនក្មេងទេតែមុខវិញឲ្យដូចយាយខ្ញុំហើយហ្នឹងខ្ពើមណាស់ នេះសម្ដីថ្លោះណាស់តាចង់ស៊ីកណ្ដាប់ដៃអត់ហ្នឹងហ៊ានមកថាខ្ញុំមុខដូចយាយទៀត កុំអាចឈួលមើលតើអ្នកណាអ្នកឌីលគេមុនទៅណ អអស់បានហើយឈប់ខ្ញុំលែងចង់បានលុយពីលោកឯងទៀតហើយណាមួយថ្ងៃនេះខ្ញុំប្រញាប់មិនបាននៅសន្សំរឿងនិងអ្នកដែលមិនស្គាល់មុខនោះទេចាត់ទុកថាថ្ងៃនេះលោកឯងសំណាងទៅចាស់ដែលខ្ញុំមិនរករឿងនោះ ថាម៉េចឈររ៉េបឲ្យខ្ញុំឡើងមួយល្ងាចហើយថារើករឿងខ្ញុំទៀតនាងចំមក់ កុំហៅខ្ញុំថានាងចំក់ខ្ញុំធំហើយដឹងណាខ្ញុំតែហើយកុំឲ្យជួបទៀតឲ្យសោះណាប្រុសអីខ្មិនអញ្ចឹងនោះ យីខ្ញុំខំចូលមកសុំទោសសួរនាំត្រឹមត្រូវតើមិនបានជាមិនទទួលពាក្យសុំទោសហើយមកឌីលថាឲ្យខ្ញុំកប់កប់មកទៀតសំខាន់ថាឯងខ្មើទៀតបើដឹងអញ្ចឹងជីកគេឲ្យធ្លាក់ស្រែតែម្ដង ហើយថ្ងៃនេះសយអីក៏សយមែនទេខោអាវទៅមិនទិញមិនទាន់បានស្លៀកឲ្យក្តៅសាច់ផងមានអ្នកមកធ្វើឲ្យប្រឡាក់ខ្ទេចអស់ចំជាសយមែនតើហើយនេះ អឺរីនហើយកូនឯងឈរអ៊ូអីនឹងកូនថ្ងៃនឹងទៅឆ្លោះជាមួយអ្នកណាទៀតហើយមែនណាល្មមឈប់ធ្វើខ្លួនកាចឆ្នះទៀតទៅយ៉ាគ្មានអ្នកយកធ្វើប្រពន្ធទៅណាកូន កូនមិនបានទៅរករឿងអ្នកណាទេម៉ែគិតកូនក្នុងផ្លូវល្អខ្លះផងមើលអ្នកដែរកូនម៉ែសុភាពសិនអីហ្នឹងបើគេមិនមកប៉ះកូនមិនកូនអាចនឹងទៅការទៅម៉ែម៉ែដឹងអត់ថ្ងៃហ្នឹងកូនខំស្លៀកខោអាវថ្មីដែលកូនទៅមិនទិញថាទៅដើរលេងជាមួយរំដួលតែមិនដឹងអត្តបៈមិនស្គាល់មុខមកពីណាជិះឡានមកគេទឹកសាច់ប្រឡាក់កូនអស់ធ្វើឲ្យកូនខកដំណើរលែងបានដើរលេងតែម្ដងណាម៉ែ អឺអញ្ចឹងមិនបាច់ទៅទេអញ្ចឹងនៅផ្ទះទៅវាមិនអស់លុយផង នេះម៉ែមិនជួយខឹងកូនទេមែនម៉ែ ហើយពីរអ្នកម៉ែកូននឹងប្រកែកគ្នារឿងអីនឹងអា ចាពងអត់មានអីទេនេះពុកមកពិសាវិញហើយពុកហត់អត់ថ្ងៃហ្នឹងចាំកូនទៅទិញបង្អែមយកមកឲ្យពុកពិសាណាពង មើលចោះអាងតែពុកវាស្រឡាញ់ខំយកចិត្តពុកវាណាស់កូននេះ អីពុកវីហើយកូនវិចិត្រថាមកពីភ្នំពេញថ្ងៃហ្នឹងតែស្មើនេះហើយមិនទាន់នឹងឃើញមកដល់ទៀតតិចមានរឿងអីតាមផ្លូវតិចដឹងពុកវី មែនហើយម៉ែវាឯងសាកទេទៅសួរកូនចិត្តមើលម៉ែវា អេពុកវីដូចជាកូនចិត្តតានេះ បាទជំរាបសួរពុកម៉ែអឺល្អហើយកូនហើយកូនឯងមកលើកនេះមិនក៏ក្រមកដល់ម៉េះកូននេះឡានខូចមានបញ្ហាតាមផ្លូវមែនពុកនឹងម៉ែឯងណាបារម្ភណាស់ស្មានតែឯងមានរឿងអីតើបាទពុកម៉ែអត់មានបញ្ហាអ្វីទេដោយសារតែការពេលល្ងាចមិញនៅតាមផ្លូវកូនជិះមិនប្រយ័ត្នក៏ជិះទៅប៉ះកលុកធ្វើឲ្យសាច់ទឹកទៅលើនាងឆ្នះឆ្នើម្នាក់ក៏ជាប់មាត់នៅទីនោះទៅធ្វើឲ្យខកដំណើររៀងយប់បន្តិចហ្នឹងណាពុកម៉ែ ពុកម៉ែខំតែភ័យទៅហើយរឿងបន្តិចបន្តួចបំភ្លេចចោលទៅអញ្ចឹងកូនឆាប់ទៅងូតទឹកផ្លាស់កៅអៅចេញទៅអញ្ចឹងនឹងអាមកញ៉ាំបាយជុំគ្នាណាកូនបាទបាទពុកម៉ែ មីងជួយដាក់បុកល្ហុងឲ្យខ្ញុំមួយចានមកយកម្ទេស15គ្រាប់ណាមីង យីនាងរិនហើយឯងដាក់ម្ទេសអីក៏ច្រើនម្លេះហ่ะមិនខ្លាចឆេះពោះវៀនទេអី ហើយមីងយ៉ាងម៉េចណាបើខ្ញុំកំងគឺមានន័យថាខ្ញុំហូបកើតហើយណាមីងមីងធ្វើកំភៃមើលមីង អឺមកពីមីងបារម្ភពីឯងហ្នឹងបានជាមីងសួរ មិនអីទេមីងខ្ញុំឲ្យដាក់ប៉ុណ្ណាដាក់តាមតែខ្ញុំប្រាប់ទៅមិនអីទេ មីងជួយខ្ចប់ស៊ីកូអាំង20ចកាក់និងដាក់បុកល្ហុងឲ្យខ្ញុំពីរប្រអប់ផងមីងសុំម្ទេសតែមួយកំណាត់បានហើយណាមីង យីនេះអត្តពៈមុខចាស់នាំសយតានេះហើយកំងបុកល្ហុងម្ទេសមួយកំណាត់អញ្ចឹងមិនឆ្ងាញ់ទៅ ជូរទៀតនាងមុខលុយខ្ញុំហូបឆ្ងាញ់មិនឆ្ងាញ់វាជារឿងរបស់ខ្ញុំតើ ខ្ញុំគ្រាន់តែប្រាប់តាព្រោះមុខល្ហុងគេដាក់ម្ទេសច្រើនតែវាឆ្ងាញ់ យល់នៅ អរគុណបំណងល្អដែលខំប្រាប់តែខ្ញុំចង់ហូបបែបខ្ញុំមិនចង់ធ្វើតាមអ្នកណាទេយល់នៅ អឺអឺនាងរិនបុកល្ហុងដែលឯងកំងម្ទេស15គ្រាប់រួចហើយឆាប់មកយកឲ្យលឿនមក ណែឃើញអត់សំបីតែពណ៌នឹងក្លិនណាក៏ទំនងដែរ ទេហើយនាងនិយាយចប់នៅពេលណាទើបនាងចេញទៅ ខ្ញុំទៅសិនហើយអញ្ចឹងមិននៅយូរទេខ្លាចសយដូចថ្ងៃមុនទៀតមីងមីងនៅផ្ទះអត់ណា អឺហើយមានការអីនឹងនាងរិន ចាមីងម៉ែឲ្យមកប្រាប់ថាស្អែកគាត់មិនបានទៅវត្តជាមួយអ្នកមីងទេព្រោះព្រឹកស្អែកគាត់មានរវល់អញ្ចឹងខ្លាចមីងចាំមើលផ្លូវអូមែនហើយមីងឮថាកូនមីងទៅមកពីភ្នំពេញហើយទៅរៀននៅភ្នំពេញយូរអញ្ចឹងតាំងពីក្មេងមកវិញធំពេញកំឡោះសង្ហាអត់មីង ទេហើយឯងមកប្រាប់រឿងពុកម៉ែឯងឬក៏មកសួរពីកូនកំឡោះមីងនឹងហានាងរិន គ្រាន់តែសួរលេងតាមីង អឺនោះចេញមកល្មមនោះកូនវិចិត្រដែលទៅនឹងមកកាលពីម្សិលមិញហ្នឹងណា ថាម៉េចហ្នឹងកូនមីងហ៎ខ្ញុំស្មានតែជាអ្នកណាកាប់ពិតជាអត្តពៈមុខចាស់នាំស្រួយសោះ អញ្ចាស់គឺនាងច្រមុះមុខលុយឆ្នះឆ្នើមតើនេះ យ៉ាងម៉េចគឺខ្ញុំហើយរំភើបមែនពេលដែលបានឃើញមុខស្រីស្អាតអញ្ចឹងនោះ ពុទ្ធោស្រីស្អាតណែខ្ញុំប្រាប់នាងណានៅភ្នំពេញណាសម្បូរទៅដោយស្រីស្អាតខ្ញុំមិនសូវចាប់អារម្មណ៍ផងចូលទម្រាំនាងជាក្មេងដែលទៅមិនធំមិនទាន់បាត់ក្លិនទឹកដោះផងឲ្យខ្ញុំមើលមិននឹងចូលទៅហើយតាមមករកខ្ញុំដល់ផ្ទះអញ្ចឹងព្រោះតែចង់ឃើញមុខខ្ញុំសោះខ្ញុំថាហើយនាងបានលួចស្រឡាញ់ខ្ញុំតាំងពីជប់ដំបូងម៉េះព្រោះឃើញខ្ញុំនេះសង្ហាធម្មតាទេគេសង្ហាសម្បូរអ្នកតាមអញ្ចឹងហើយ នេះសរសើរខ្លួនបែកតែដឹងមានបានឆ្លុះកញ្ចក់អត់ដឹងរាល់ថ្ងៃមីងខ្ញុំទៅវិញហើយព្រោះខ្លាចពុកនឹងម៉ែចាំមើលផ្លូវ អឺអឺទៅចោះអញ្ចឹងអឺ អ្នកសិតនិងអ្នកឌឿននៅជុំគ្នាល្មមហើយចូលនាងរិនទៅណាហើយអ្នក ចាអ្នកអញ្ជើញចូលមកកូនរិននៅខាងក្រោយអង្គុយអាំងក្រួចនិងដុតដំឡូងនៅខាងក្រោយផ្ទះឯណោះអ្នក ចាខ្ញុំមកនេះចង់និយាយរឿងក្មេងៗដែលយើងធ្លាប់ភ្ជាប់ពាក្យសម្ដីតាំងតែពីគេនៅតូចនោះណាអ្នកនិយាយអញ្ចឹងតើអ្នកទាំងពីរមានបានសួរចិត្តកូនស្រីហើយឬនៅ អូខ្ញុំវិញនឹងភ្លេចហើយតើចាំមើលយប់ហ្នឹងខ្ញុំនឹងសួរកូនខ្ញុំណាអ្នកហើយចុះកូនកំលោះអ្នកវិញគិតយ៉ាងម៉េចដែរ កូនខ្ញុំមិនអីទេអ្នកគឺតាមតែខ្ញុំទេ ថាម៉េចម៉ែម៉េចបានជាមកភ្ជាប់ពាក្យសម្ដីភ្លាមភ្លាមដោយមិនឲ្យកូនដឹងនេះម៉ែ ម៉ែមិនខ្វល់ទេពុកម៉ែណាបានចប់សម្ដីតាំងពីពួកឯងនៅតូចម្លេះណាកូនហើយណាមួយទៀតក្មួយរិនគឺជាក្មេងល្អគ្រាន់តែនាងរៀនសម្ដីកាចឆ្នះបន្តិចតែម៉ែពេញចិត្ត ម៉េចអញ្ចឹងម៉ែកូនមកលេងមិនមែនមកការប្រពន្ធទេណាម៉ែ បានហើយឈប់និយាយច្រើនម៉ែនៅរងចាំតែខាងកូនស្រីគេ OK គឺបានហើយ ណែអ្នកបើកូនគ្នាមិនពេញចិត្តមិនបាច់បង្ខំក៏បានដែរអ្នក អត់ទេនេះវាតាមតែខ្ញុំទេនេះកូនខ្ញុំវាល្អណាស់តែម៉ែនិយាយនេះត្រូវអត់កូនម្ដាយ បាទត្រូវហើយអ្នកម្ដាយអញ្ចឹងចាំយប់ហ្នឹងខ្ញុំសួរកូនស្រីខ្ញុំសិនហើយស្អែកចាំខ្ញុំប្រាប់ដំណឹងទៅអ្នកវិញណាអ្នក ចានេះអញ្ចឹងខ្ញុំនឹងកូនលីអ្នកទៅវិញហើយអញ្ចឹង និយាយអញ្ចឹងកូនពុកនិងម៉ែមានរឿងចង់និយាយជាមួយកូន ចាពុកពុកម៉ែមានរឿងអ្វីនិយាយឆាប់និយាយមក គឺថាមានគេមកសួរនឹងដឹងកូនឯងហើយតើកូនឯងគិតយ៉ាងម៉េចដែរកូន នេះគេជាអ្នកណាទៅពុក គឺក្មួយវិចិត្រកូនអ្នកច័ន្ទនៅក្នុងភូមិយើងនឹងណាកូន ថាម៉េចពុកម៉េចម្នាក់នឹងទៅវិញចុះពុកព្រមឬនៅពុកពុកដឹងអត់នឹងថាអត្តបិនឹងគឺសម្ដេចកោហើយរឹកណាស់ពុក ពុកបានលើកកូនឯងឲ្យគេហើយនឹងកូនព្រោះពុកស្មានតែកូនឯង OK ហើយតើកូនឥឡូវគិតម៉េចវិញ ម៉េចក៏ពុកមិនសួរកូនសោះអញ្ចឹងម្នាក់នឹងគឺមានចរិតខ្មិតខ្លាំងណាស់កូនមិនដឹងថាអាចរស់នៅជាមួយគ្នាបានអត់ទេពុក មិនអីទេកូនការហើយគឺដឹងតែចុះហើយណាកូនស្រីម្ដាយឥឡូវកូនឆាប់ត្រៀមខ្លួនចូលរោងការទៅកូន ណែប្រុសកំឡោះទីក្រុងកំពុងសប្បាយអរណាស់មែនដែលបានមករៀបការជាមួយខ្ញុំនោះ អ្នកណាសប្បាយអរឈួតអីស្មានខ្ញុំចង់ទៅភ្ជាប់ពាក្យភ្ជាប់ខ្លួនឲ្យអញ្ញាអញ្ញៃជាមួយនាងក្មេងចំឯងមែនតែនេះមកពីម៉ែគាត់បង្ខំ មិនបាច់មកនិយាយយប់លេះទេល្មមឈប់ខ្មិតទៅការរួចដឹងគ្នាហើយប្រុសខ្មិត ចាស់ចុះបើរៀបការរួចនាងចង់យ៉ាងម៉េចចង់ស៊ីខ្ញុំទាំងរស់មែន មិនចង់និយាយច្រើនខ្ញុំប្រញាប់ទៅផ្សារផងលីហើយកុំខ្មិតខ្លាំងពេកតិចគិតថាខ្ញុំស្រឡាញ់អីទៅ អូខ្ពើមណាស់នាង ចុះអត្តបៈនឹងមិនដឹងបាត់ទៅណាទេបាត់កន្លះថ្ងៃហើយមិនឃើញសង្ស័យទៅរត់ទៅភ្នំពេញហើយដឹងបើទៅក៏ល្អដែរព្រោះមិនចង់ជួបមុខផង ឲ្យខ្ញុំទៅទីក្រុងម្នាក់ឯងមិនកើតខ្ញុំមិនអាចទៅបានទេ ចង់យ៉ាងម៉េចព្រមនាំអ្នកណាទៅជាមួយនោះ បើខ្ញុំទៅគឺខ្ញុំនឹងយកនាងទៅជាមួយព្រោះនាងជាប្រពន្ធរបស់ខ្ញុំអញ្ចឹងបើខ្ញុំទៅណាគឺត្រូវតែមានប្រពន្ធទៅជាមួយហើយដឹងអត់ អត់ទេខ្ញុំមិនចង់ទៅជាមួយទេដឹងនៅ ចាំតែមើលទៅបើខ្ញុំថាយកទៅជាមួយគឺត្រូវតែយកទៅឲ្យបានហើយចាំតែមើលទៅអញ្ចឹងអញហើយមិនបានមកជះទឹកមកលើខ្ញុំអញ្ចឹងហ៎ ហើយចោលដើរមករកស្អីនៅទីនេះមិនឃើញខ្ញុំកំពុងតែងូតទឹកទេមែន ហើយបើងូតទឹកវាយ៉ាងម៉េចចាំបាច់អីមកជះទឹកដាក់ខ្ញុំបែបនេះខ្ញុំជាប្តីណាមានរឿងអីមកមិនបានឬក៏ចង់ឲ្យប្រុសផ្សេងមកចិត្តវិញទៅបាន យកមកបាយគិតតែអញ្ចឹងនិយាយគ្មានចេះគិតសោះបើថាចង់មកឆ្លៀតឱកាសលើខ្ញុំក៏ថាទៅ នេះខ្ញុំ ជាប្តីនាងតាមានអីត្រូវឆ្លៀតឱកាសនោះប្រយ័ត្នខ្ញុំទៅប្រាប់ម៉ែឲ្យសងថ្ងៃបណ្ដាការវិញទៅ ឆាប់ទៅប្រាប់ឲ្យលឿនទៅអញ្ចឹងនឹងអាបាញ់លែងលះគ្នានោះអីហើយក្រែងឯងចង់ទៅទីក្រុងវិញនោះអីលើថានៅទីក្រុងសម្បូរស្រីស្អាតស្អាតណាស់ត្រូវអត់អញ្ចឹងឯងមិនខ្វះតែប្រពន្ធនោះចង់បាន10ឬ20ក៏បានដែរ ម៉េចប្រច័នប្តីមែនខ្លាចបងទៅយកស្រីនៅទីក្រុងមែនអូន មិនបានទៅប្រចាំអីនោះទេ ឲ្យទៅណាទៀតបើបានប្រពន្ធមួយហើយលែងទៅណាហើយបើបងនេះទៅបាត់ខ្លាចមានអ្នកមកបេះបួចយកទៅបាត់មិនបងនេះអត់ដិតហើយទេអីអូន អញ្ចឹងយូរឯងលើប្រពន្ធអត់ចោល បាទប្រកាសណាស់ប្រពន្ធ I love ប្រពន្ធ forever.